ហ៎ខ្ញុំតាមទៅយើងមួយក្រោយយើងមកស្ទុយត្រូវយើងដេកយ៉ាងណាយកតែមកយកតោះតោះវិញអត់ខ្ញុំមកសោដល់យើងតាមផ្លូវទូសាប់អត់មានទីណាសូនទៅនេះកៅ7មានកៅ7ពេញណានេះស្អាតតែប៉ុន្តែគាត់ថាវាអត់មានអ្នកស្គាល់មិនសូវមានអ្នកស្គាល់អញ្ចឹងគាត់គេអត់មានអ្នកស្គាល់ច្រើនខ្លាញ់អង្គុយអង្គុយមិនគ្រប់គ្នាតាមតាមមានអ្នកស្គាល់ច្រើនគេធ្វើកន្លែងច្រើនណាស់ប៉ុន្តែដោយសារតន់ទៅមានអ្នកមកដើម្បីចូលលេងដល់ប្រភេទទេក្នុងកំឡុងគេទៅចូលមនុស្សនេះមកគេធ្វើតាប៉ុណ្្នេះគេធ្វើឲ្យញ៉ាំនៅក្រៅអត់ទៀតទៅអីចោះឲ្យមានយល់មានគេដាក់ចាំអត់យល់ហ៎យល់ពាក្យបានគេដាក់ពីមុខខាងតំបន់ដីសើមដីសើមដីសើមថាវាគេដាក់ខាងយេប្រេតដីសើមពីមុខខ្ញុំជួយគេដាក់មកដីសើមដីសើមហូតហេតុអីដីសើមដីនេះវាសើមរហូតយល់ប៉ណ្ណឹងអញមូលហេតុមានតែប៉ណ្ណឹងអញហ្នឹងមានអីទៀតបកត្រាយនេះគេដាក់ថាតំបន់ដីសើមឯសាអីនោមនងក៏ពុតតាពីត្រីកងកាចាំពេលខែ3វាពិតពេញមកយល់ទេតែដល់ពេលខែ5វាស្រកទេតែវាស្រកយ៉ាងណាក៏ដីនោមនងគឺអត់បែកខែទេគឺនៅតែមានជាតិទឹករហូតចេះបកប្រែទេថោទៅយើងនិយាយចាស់ជីកដីជីកក្រជីកទៅក្រមជីកដឹងអត់មានទឹកដែរនោយមែនណាស់ហើយចិត្តថាគូនោមនងវាជាតំបន់ជាប់នឹងឃើញជាប់នឹងអាប្រេកនឹងមិនទេវាវាស្វាតតាមមកសម្ដៅរហូតហ្នឹងដល់មកទន្លេមកនេះហ្នឹងទន្លេទឹកសាបទឹកស្បាយជុំគ្នាទន្លេខំវិញវាដូចជាច្រាំងច្រាំងអញ្ចឹងអានេះស្ទាំងពីអាយម៉ាមិញបាយឡាបាយពូមិញបាយអត់ធីមីឡាអត់ឃើញទៅណូបាត់ឆ្លងវគ្គមួយទៀតបងឆ្លងទៅហើយទៅពោះមួយទៀតហើយបាក់ទៅបាទហើយយកចុះទៅតាមពិតដើរលេងហត់មិនមែនហត់ទេណាតែខ្ញុំហត់ទៅវិញអស់កម្លាំងដល់លេងជៀបដូចហាត់ប្រាណហ្នឹងធូររំអត់ការងារធ្វើគេដើរលេងអត់ហ្នឹងអញគិតមកដល់ថ្ងៃមកពីស្ទឹងហៅគិតមកដល់នេះឆ្ងាយសាំងជី5លីត្រមើលសាំង1គុណ2ហើយណ៎ណ៎ណ៎ឆ្ងាយវាណ៎
mình phải lưu gì mà lại thòm ta tăng bị sầm bậy rộm ràng nhờ lại xa đào chơi cục phố giữa tao mẹ đào chơi tôi tôi cho nhẹ nhàng chơi đào chưa tư à nó cái há đào mới plek chmok á làm cái trai nó to nó cười như này chưa cá chưa bắt tao mấy rồi bả bắt chi đó nào bắt cho mà ổn vậy nó nó chết rồi. Ông sẽ phải tham mến. Đó đi, nó nó chết đấy bạn. Chỉ tới bài gì ạ? Mà cái lỗ tiết bạn. Trình đánh tới bạn. Ông ốc